ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសសក់របស់អ្នកនឹងដុះបានក្រាស់ម្ដងទៀតដោយប្រើគ្រឿងផ្សំតែមួយមុខតែប៉ុណ្ណោះចាសគឺយើងប្រើគ្រឿងផ្សំតែមួយមុខតែប៉ុណ្ណោះនឹងធ្វើឲ្យចាសសក់របស់យើងនឹងគឺដុះវែងហើយក្រាស់បានល្អថែមទៀតផងបាទចង់បានសក់វែងក្រាស់ល្អចាសគុំភ្លេចនៅរូបមន្តតាមបែបធម្មជាតិមួយនេះឲ្យសោះគ្រាន់តែប្រើគ្រឿងផ្សំក្នុងផ្ទះបាយតែមួយមុខសោះចាសសក់ខ្ញុំហេតុអ្វីក៏ដោះលឿនម្លេះចាសព្រោះអីនៅបច្ចុប្បន្ននេះគឺអ្នកដែលមានបញ្ហាសក់ជ្រុះច្រើនហ្នឹងហើយសក់យើងនៅទៅតិចហ្នឹងគឺមានច្រើនមែនទែនតែម្ដងមិនថាចាសរូបពុកចាសមិនថារូបគេឬមកក៏រូបខ្ញុំក៏និយាយរួមគឺជ្រុះសក់ដូចគ្នាតែនៅពេលដែលប្រើផលិតផលមួយនេះឃើញថាសក់នឹងគឺដោះវែងមែនទែនតែម្ដងជាពិសេសគឺដោះបានក្រាស់ទៀតផងចាសកាលពីមុនបរោះចាសដូចជាជ្រុះសក់ច្រើនជាងស្ត្រីតែសប្តាហ៍ថ្ងៃហ្នឹងគឺស្ត្រីជាអ្នកចាសជួបនឹងបញ្ហាជ្រុះសក់ហ្នឹងគឺច្រើនជាងបរោះទៅវិញគ្រាន់តែរឿងជ្រុះសក់នេះធ្វើឲ្យមនុស្សមិនតិចទេដែរទៅចាសដែរទៅជាអៀនខ្មាស់មិនជឿជាក់ធ្លាក់ចាសធ្លាក់ទឹកចិត្តជាដើមនោះនៅពេលដែលយើងចាស់ជ្រុះសក់ច្រើនសក់យើងតិចចឹងគឺយើងអត់មានទំនុកចិត្តនៅលើខ្លួនយើងមិនថានិយាយរួមសំបីឲ្យខ្លួនខ្ញុំក៏ចាស់អត់មានទំនុកចិត្តលើខ្លួនឯងដូចគ្នាប៉ុន្តែនៅពេលដែលសក់យើងដោះក្រាស់ឲ្យច្រើនចាស់ឲ្យសក់ស្អាតទៀតនោះគឺនិយាយរួមគឺមានទំនុកចិត្តលើខ្លួនឯងមែនទែនតែម្ដងមានវិធីដើម្បីប្រយុទ្ធប្រឆាំងនឹងការចាស់ជ្រុះសក់ដោយប្រើផលិតផលបានដែលបានតែងពីហាងប៉ុន្តែរបស់ទាំងនោះមានសារធាតុគីមីយូអង្វែងចាស់យូអង្វែងមិនល្អសម្រាប់រាងកាយរបស់លោកអ្នកទេចាស់ហេតុនេះហើយសូមយើងងាកមកប្រើរូបមន្តតាមបែបធម្មជាតិវិញម្ដងចាស់សូមបោះចោលនៅចាស់ផលិតផលជាតិគីមីដែលធ្វើឲ្យសក់យូរមកគឺសក់យើងដោះចឹងមិនប៉ិតមែនប៉ុន្តែជាតិគីមីអាចធ្វើឲ្យតាមមុខយើងនេះកើតអីផ្សេងនៅមុខខ្លួនយើងអីចឹងចាគឺស្បែកយើងចឹងគឺកើតអីផ្សេងផ្សេងថ្ងៃនេះ channel របស់យើងខ្ញុំសូមស្នើឲ្យប្រើគ្រឿងផ្សំមួយចាក្នុងផ្ទះបាយវិញគឺចាផ្ទះអ្នកណាក៏មានវាដែរនៅពេលដែលប្រើវាហើយសូមចាំកត់សង្កល់ថាសះសក់ហ្នឹងគឺលូតលាស់របៀបណាហើយក្រាស់ប៉ុណ្ណាចាសនៅពេលដែលយើងប្រើផលិតផលនេះហើយចាសយើងធ្វើការកត់សម្គាល់ថាយើងប្រើផលិតផលតាមបែបធម្មជាតិហ្នឹងគឺធ្វើឲ្យសក់យើងហ្នឹងគឺដោះច្រើនហើយវិញប្រពន្ធណាគឺយើងត្រូវចាសធ្វើការកត់សម្គាល់វាចាសគ្រឿងផ្សំវេទមន្តនេះគឺជាអំបិលចាសគឺអំបិលយើងហ្នឹងចាសអំបិលម៉ត់យើងហ្នឹងចាសអំបិលគឺជាចាសប្រជាប្រិយភាពខ្លាំងណាស់ក្នុងការថែតមសម្ផស្សតាំងពីបុរាណមកវាសម្បូរទៅដោយចាសសារធាតុរ៉ែដែលផ្ដល់អត្ថប្រយោជន៍ដល់ស្បែករបស់អ្នកគេនិយមចាសយកអំបិលទៅចាសធ្វើការម៉ាស្សាឬមកធ្វើអីផ្សេងចឹងដើម្បីកម្ចាត់ចោលស្បែកដែលងាប់ងប់និងជួយពង្រឹងក្រពេញប្រូតេអ៊ីនជួយបង្កើតកោសិកាក្រពះឈាមចាអំបិលហ្នឹងគឺមានថាប្រយោជន៍ច្រើនមែនទែនតែម្ដងចា
សារប្រយោជន៍ផ្សេងផ្សេងទៀតដែលអ្នកមិនបានដឹងពីអំបិលគឺជួយឲ្យសក់ហ្នឹងគឺដោះនឹងបំបត្តិសក់ជ្រុះបានយ៉ាងល្អ 100% តែម្ដងចាស់សម្បើតអ្នកមានបញ្ហាសក់ជ្រុះហ្នឹងគឺយើងប្រើអំបិលគឺអាចជួយយើងបានដូចគ្នាចាស់ជាពិសេសធ្វើសក់យើងហ្នឹងគឺដោះច្រើនហើយវែងលឿនចាស់ហើយវាលឿនថែមទាំងលឿនបានយ៉ាងល្អទៀតផងអ្វីដែលអ្នកត្រូវធ្វើនោះគឺចាស់ទីមួយគឺយើងដំបូងគឺយើងកក់សក់ឲ្យបានចាស់ឲ្យដូចធម្មតាគឺយើងកក់សក់របស់យើងឲ្យស្អាតដូចធម្មតាទៅចាស់បន្តមកទៀតយើងធ្វើការចាស់ជូតសក់ជាមួយនឹងកន្សែងពោះគោថ្នមចាស់ជំហានបន្ទាប់គឺយើងចាប់ផ្ដើមចាស់នៅពេលដែលយើងជូតសក់យើងហើយចាស់ជំហានបន្ទាប់នោះគឺយើងយកអំបិលចាស់ដែលយើងຕົកចំអិនម្ហូបនោះចាស់មកលាបលើស្បែកក្បាលឲ្យសពចាស់ឲ្យសពស្បែកក្បាលហើយសក់របស់យើងគឺយើងលាបឲ្យពេញទៅក្នុងបរិមាណល្មមចាស់កុំច្រើនពេកគឺល្មមទៅបានហើយចាស់មួយស្លាបព្រាអីហ្នឹងចាស់បើសក់យើងតិចគឺយើងដាក់មួយស្លាបព្រាអីចឹងបើសក់យើងច្រើនអីចាស់បើសក់យើងវែងអីតែគេហៅថាច្រើនហ្នឹងគេហៅថាវែងប៉ុន្តែវាតិចចាស់គឺយើងដាក់ចំនួនមួយស្លាបព្រាកន្លះអីចាស់ពីសាប្រីអីហ្នឹងតើបន្ទាប់ពីយើងដាក់អំបិលលាបលើស្បែកក្បាលឲ្យសពក្នុងបរិមាណល្មមហើយគឺយើងចាប់ផ្ដើមធ្វើការម៉ាស្សាថ្នមទៅលើស្បែកក្បាលរយៈពេល15នាទីហើយធ្វើការលាងចេញម្ដងទៀតគឺជាការស្រាច់តែម្ដងចាប៉ុន្តែការធ្វើការលាងចេញហ្នឹងគឺលាងចេញជាមួយនឹងទឹកស្អាតធម្មតាមិនមែនលាងជាមួយនឹងសាប៊ូឡើយចាគឺយើងធ្វើការម៉ាស្សាចាស់រយៈពេល15នាទីហើយចាប់ផ្ដើមធ្វើការលាងសម្អាតចេញជាមួយនឹងទឹកធម្មតាទៅគឺជាការស្រាច់តែម្ដងសូមអនុវត្តវិធីនេះឲ្យបាន2ដងក្នុងមួយសប្ដាហ៍រយៈពេលតែ2ខែណាហើយសូមកត់ចំណាំអំពីផលិតផលទាំងអស់នេះផងចាស់យើងរួមគឺយើងមួយសប្ដាហ៍គឺយើងអនុវត្តវិធីសាស្ត្រនេះឲ្យបាន2ដងហើយរយៈពេលតែ2ខែតែប៉ុណ្ណោះគឺយើងនឹងឃើញសក់របស់យើងនឹងគឺមានការផ្លាច់មែនទែនតែម្ដងចាសក់របស់អ្នកនឹងគឺនឹងចាប់ផ្ដើមធ្ងន់ជាងមុនហើយដោះឡើងវិញនៅកន្លែងដែរចាធ្លាប់ជ្រុះកន្លងមកចាគឺយើងរយៈពេលតែ2ខែយើងឃើញសក់របស់យើងនឹងរៀងមានទម្ងន់ចាហើយរៀងធ្ងន់ជាងមុនហើយកន្លែងដែលជ្រុះសក់ហ្នឹងកន្លែងដែលតយើងគេហៅថាទៅពេកក្បាលអីហ្នឹងចាគឺវានឹងដោះឡើងវិញអ្វីដែលពិសេសបំផុតមួយទៀតគឺវិធីធំចាវិធីព្យាបាលនេះក៏អាចកម្ចាត់ចោលពពួកអង្គាចានៅលើស្បែកក្បាលបានទៀតផងសូមរីករាយនឹងសារល្បងវិធីទាំងអស់នេះចាវាមានប្រសិទ្ធភាពនឹងមិនប៉ះពាល់ដល់សុខភាពនោះទេចាជាមួយអំបិលរបស់យើងចាសំបីតអ្នកកើតអង្គាក៏អាចចាស់កម្ចាត់នៅអង្គាហ្នឹងគឺចោលអស់មានសល់តែម្ដងចាកុំភ្លេចអីសោះបើសិនយើងមានបញ្ហាចាសក់ស្ដើងសក់តិចចាសក់ជ្រុះច្រើនឬមួយក៏កើតអង្គាលើក្បាលអីគឺយើងសាកវិធីសាស្ត្រមួយនេះទាំងអស់គ្នាដើម្បីទទួលបានចាសក់ហ្នឹងគឺច្រើនដោះវែងហើយស្អាតនិយាយរួមនៅពេលដែលសក់យើងស្អាតចាគឺយើងតែងតែមានទំនុកចិត្តនៅលើខ្លួនឯងជានិច្ចចាព្រោះឯងនៅពេលដែលសក់យើងច្រើនហើយស្អាតចា
គឺយើងចាស់យើងរួមគឺមានភាពតេកទៀងតែម្ដងសម្រាប់នារីយើងចាស់គឺមានភាពតេកទៀងនៅពេលដែលមានសក់ច្រើនហើយវែងនៅពេលដែលយើងទម្លាក់ទៅគឺវាស្អាតមែនទែនតែម្ដងចាស់សំបីតែបុរសបុរសហ្នឹងក៏ចូលចិត្តអ្នកសក់ច្រើនសក់វែងដែរហេតុនេះហើយបើចង់បានសក់ស្អាតចាស់កំចាត់អង្គាកំចាត់ចោលសក់ជ្រុះកុំភ្លេចនៅរូបមន្តតាមបែបធម្មជាតិមួយនេះឲ្យសោះតែជារូបមន្តងាយងាយមែនទែនតែម្ដងចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមទទួលបានជោគជ័យទាំងអស់គ្នាសូមអរគុណ